អញដល់ដាក់រុកអើយអូនបើព្រលឹងអាចនៅឃើញរូបច្បាស់ទេអ្នកអាចទៅបីតែសលេងបានហើយកុំល្បីរូបអាឡូខមអាចថាថ្មីអីត្រមីនឈៀបចក្រៅវិញទៀតសិតដាក់រូបសិតដាក់រូបអើយមិនត្រមីនអុយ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 ពីខេមមកឡើយអូអាការេមកឡើយអូយអូយអូយទឹកតិចមកអូអអូយយត់ទៅអើអញលឺណាបាញ់ឡៅហូបផ្លែតែឡៅយោបាញ់លក់នៅផ្លែមានលើទេឡៅតអត់អត់ហងឡៅមើយោកំងលេកំងអីយោទៅលក់ពួកអីអស់អស់តែពីមិនសមមួយថ្ងៃថ្ងៃមកអេលេគេវិញហ៎ហ៎លេគេផ្លែលៀបលេរបស់យោមកវិថៃមានត្រក្របអញអ្នកមានយោកំងអ្ហ៎ខ្លាំងខ្លាំងអូអូអូ
អញទៅដាក់រុកអើយអូនបើព្រលឹងនេះអាចនៅឃើញរុកច្បាស់ទេអ្នកអាចដើម្បីតែសលេងបានណាកុំល្បីរុកអាឡូខំអាចថាថ្មីអ្ហ៎ត្រមីនជីវិតចក្រៅវិញទៀតសដារុកសដារុកអើយមិនត្រមីនអ៊ុយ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 ពីខេញមកឡើយអូអាការេម៉ាឡូអូយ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 តិចតិចមកអូអយិតអើអើអញលឺណាបាញ់ឡៅហួតប៉ែតឯងឡៅយោហ្វាន់លក់នៅប៉ែតនៅនៅទេហ្នឹងឡៅតោះអត់ហងឡើងមើលយោកំងលេកំងអីយោទៅលក់ពួកអីអស់អស់ទៅពីមិនសោះមួយថ្ងៃថ្ងៃមកអីលេគេវិញអូហ៎លេគេលេលៀបលេរបស់យកមកវិថៃមីប្រក្របអញអ្នកមីដូនកំងអាចស្អីស្អីខ្មែរខ្មែរមកខ្មែរ
ញដូចដាក់រូបក្អែកអូនបើព្រលឹងអាចនៅឃើញរូបច្បាស់ទេអ្នកអាចដើម្បីតែសលេងបានណាកុំល្បីរូបឥឡូវខំអាចថាថ្មីអ្ហ៎ត្រមីនឈៀបចុះក្រោយវិញទៀតសដារូបសដារូបអាយត្រមីនអុយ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 គេឃើញមកឡើយអូយអាការទេមកឡោអូអូយអូយអូយតិចតិចមកអូអូយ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 អើអញលឺណាបាញ់ឡៅមកផ្សាយដែរឡៅយោយប៉ាន់លក់នៅផ្សាយមែននៅទេឡើតអត់អរងឡើងមើលយោកំងដែរកំងអីយោទៅលក់ពួកអីអស់អស់តែពីមិនសមមួយថ្ងៃថ្ងៃមកអេឡេគេវិញអូហាឡេគេឡេលៀបឡេរបស់យោមកពីថៃមានប្រក្របអញអ្នកយោកំងហឡូចង់ចុយមែនយើងហឡូនឹងចង់ចុយមីកាមែនយ៉ាមិនចង់ចុយណាអូមីនឹងបើនិយាយថាចុយស្រួលឡើយ